បាទសួស្តីអ្នកនរគ្នាអូតាក់ប្លេបារាសួស្តីអ្នកនរគ្នាបានគូពិសេសបាទ3 4បាទមាត់វ៉ាអង្គរៈបាទវ៉ាអង្គរៈមាត់វិតនិងតាវ៉ែនតាបាទម៉ូតូស៊ីមរៀបបាទ4បាទ4មានមាត់ពេជ្របាទណាស្គាល់ឆ្មាត់ពេជ្របាទណោះមាត់ធុនបាទឆារ៉ាប់ហើយនិងសេឡាបាទប្រូឡាបាទប្រូឡានេះស្វីកត់ល្អបាទ4ស្មើពេញសាច់បាទតើហើយបាទស្វីចេញពីប្រូឡាឥឡូវបន្ទុកសូនស្មើបាទប្រូឡាទៀះមួយអត់ស៊ីទេតើតាលើកឲ្យមកវិញឡងឡងបុយម៉ាត់សាយឡូណាស្មាត់បាទខ្លីខ្លីបាទជីជីពីលើបាទអូហូយអាយយធំណាស់មកគ្រាប់ដបងអត់វៃបាទអត់មានបោះទេបាទអត់បោះទេបាទស្មាត់នោះគឺស្វីម៉ាត់ល្អទេតែស្មាត់វិតក៏ល្អដែរបាទល្អដូចគ្នាបាទស្មាត់វិតបៃថៃខ្ញុំហត់ពេជ្រដាច់បាំងអស់លីងបាទដូចគ្នាបាទដាច់បាំងដូចគ្នាបាទអូហូបាទអាចបាំងបាទល្អមែនទែនបាទប្រូឡានេះបាទឮតែឈ្មោះបាទសមត្ថភាពគឺគាត់ល្អមែនទែនបាទឥឡូវចាំមើលទស្សនាទាំងអស់គ្នាបាទស្មាត់បាទធ្វើស្មានអត់ទេបាទទៅពីប្រូឡាទេបាទតែមួយអូចេញមកស្រូវបាទចេញមកស្រូវបាទចេញហើយបាទមកទស្សនាជីវិតតទៀតបាទមកពីបាទអីទៀះថៃស្រាលស្រាលចំឆារ៉ាប់ចាប់ឡងឡងទៅលើមួយទៀតបាទបាំងស្កាំងល្អណាស់បាទតែប្រូឡាក៏បោះបាទអូវ៉ាចាប់ខ្សែត្រង់មកអស់លេងមកចាប់អស់បាទខាងនៅខាង3រៀងបាក់ដែរបាទព្រោះថាមានតាវ៉ែនតាមួយទៅរៀងពិបាកតិចបាទអត់ស្ូវមានជើងក្រោមរត់ទេបាទមានតែឆ្មាត់វិតតែឯងបាទព្រោះវ៉ាក៏បាំងបាំងមួយរៀងដាច់អីទៅទៀតបាទប្រូឡាទៀះមួយទៀតចំវ៉ាឡងឡងទៅលើបាទបោះហើយបាទដីហើយបាទគាត់លូតខ្ពស់តាមមិនទាន់ទេគឺឃើញច្បាស់បាទគឺឃើញច្បាស់ច្បាស់គាត់បោះហើយបាទឡូទស្សនាជីវបន្តឆ្មាត់វិតបាទទៀះស្រាលស្រាលចំធន់នឹងថ្កល់ពីលើតាំងកែអត់បានទេអ៊ំមិនតាកែអត់បានទេបាទអ៊ំមិនតារៀងស្ទើបន្តិចបាទកែអត់ទាន់បាទរត់ទៅសណាជិមតទៀតបាទងាត់អូស្អាតណាស់បាទឡងឡងទៅលើវ៉ាវ៉ៃខ្លីខ្លីល្អណាស់ចោះតែខ្លីខ្លីទេបាទអត់មានន័យញ៉ាយញ៉ាយទេតែខ្លីសុតបាទអាយុយអមើលមែនទេបាទធ្ងន់ទេបាទរត់ទៅសណាជិមតទៀតបាទស្រាលចំធន់ឡងឡងទៅលើធន់ជាប់បាំងមួយអត់មានពីលើរួចទេធំណាស់ស្មាត់វិតកាងមកត្រាំងដាច់អស់ស្មាត់ហើយស្មាត់វិតមួយវៃយកបាំងបាយទៅក្រៅឥឡូវពងហើយបាទបិណ្ឌទុកហើយបិណ្ឌទុកហើយបាទអូហូបាំងវ៉ាធំណាស់គ្របជាប់បាទអាយយមកប៉ៅចូលស្អាតវិញបើយកដៃម្បានេះគ្នាបាទអូម្បាលុតក្រោកក្រោមកជាងមកជាងបាទតែរឿងបាំងមួយរឿងស្ទើតិចបាទព្រោះស្មាត់ពេជ្របាសេទៅយ៉ាដាក់ស្វីខ្មាត់ពេជ្រម្ដងបាទអាយយស្វីខ្មាត់ពេជ្របាទអ្នកទាំងអស់គ្នាស្គាល់ហើយបាទស្មាត់ពេជ្រស្វីគាត់បាទមិនងាយបើកទេស្វីគាត់បាទទៅហើយបាទអូខេឡងឡងបាទចោះចោះលើបាំងបាទចោះលើបាំងល្អណាស់បាទបេតបាទថ្ងៃស្រាលស្រាលមកអត់ផៅធុនចាប់ឡងឡងធុនបាំងមួយបីលើបាទដឹងស្ទើបាំងរត់ទៅរត់មករួយឆ្មាត់ទាំង3បាទលុយច្រើនណាស់ហ្នឹងបាទហ្នឹងម្បាម៉ាឡេស៊ីមរៀបទៅជនទៅលេងវៀតណាមជាមួយក្ដោបាទលើពុំដាក់មោគ្នាបាទបាំងជួយនឹងស្ដាំបាទតាមោគ្នាមកមួយអំវ៉ែនតាមកលើទស្សនាជីវិតតទៀតបាទទៀះខ្សែត្រង់អត់ស៊ីទេវ៉ាចាប់ស្អាតណាស់បាទឡងឡងទៅលើទៀះខ្លីខ្លីអូហូបាទឮតែឈ្មោះមិនបានឃើញទៅនេះបាទពិតជាល្អមែនទែនវ៉ានេះបាទខ្លីខ្លីបាទពិសេសណាស់បាទឥឡូវសិលាជិះឈ្មោះទៀតបាទស្រាលស្រាល
โอเคแกไปโจลวิดไว้เลิกบังมาเราประตูปีให้บาทปีโซนมาเราปีโซนมาสเตอร์สวีมาจับสวีสเตอร์มันวิดซีให้มาสวีไทยเกิดล้อมาวิดเมาที่ไหนบ่เออสีมาครบเดียบกองใบมาใบโซนมาโยยไม่ใช่มายังไงยังไงอ๋อชนวิดไว้ล้อมาวิดวานี่มาบังบุยสวีมวยกูนี่มาเรามาเดียววิดจับสะอาดนะมาโอ้จะจิงกราวมาจะจิงกราวแล้วมาเราปงบูนโซนบูนโซนมาจับสะอาดทนปาสเตอร์เซอร์ไว้เชิงกราวเดียดวงปรามโซนมาโอ้มวาลุตุครมจะเฮียงมาทนกันใส่ตรองไว้เชิงกราวอ่ะอย่าปรามโซนมายังไม่ยังมาใช่ป่ะสะอาดเออเปล่าป่ะวาบอเชิงแต่เสลาลุตุเปล่าป่ะโย่ปรามมวยให้ป่ะប្រមួយប្រមួយសូនមកមកទៀតបាទម៉ែអូអេវិញអត់ឆ្លងទៀតបាទយោយសិលាមិនចេះបាទ7 7សូនមកមិនមានធម្មតាទេបន្ទុកបាទ7សូនឥឡូវសម្រួលសាច់ដុំសិនបាទសម្រួលសិនបាទផឹកទឹកមួយសិនបាទផឹកទឹកមួយដើម្បីកែកុបាទកែកុឡើងវិញបាទគេទួមកទៀតបាទម៉ែអូស្អាតណាស់បាទវាយលើបាំងដូចគ្នាបាទបាត់បាត់ខ្លីៗបាទមកហើយមកអូបាទចាប់ល្អណាស់បាទបែកបាំងទៅក្រៅបាទវាយជីកងបាទអឺឡងត្រមុខបាទត្រមុខមានចំក្បាលនេះត្រមុខអូយអយជាប់បាំងឡងចំមុខបាទឥឡូវពង80 8ទន់នឹង0បាទ0តូចបាទឥឡូវយើងដូរលីងមួយសិនបាទដូរលីងមួយបាទឥឡូវទៅទៀតហើយបាទដូរលីងអើចាប់ស្វីមូវមួយចាញ់ក្រៅទៀតបាទចាប់ស្វីមូវបាទអយយ90បាទចង់បិទ0ឬយ៉ាងណាបាទគូនេះបាទគេចង់បិទ0ឬក៏យ៉ាងណាបាទលៀនទៀតដីសតបាទអូយយ10ទល់នឹង0បាទគូនេះបាទបលេងនៅតាមស្រុកខ្ញុំស្រុកស្រែខ្ញុំសិច0បាទខាងសិចទេបាទតានេះគេលេងស៊ីលុយអត់ឲ្យសិចទេបាទនៅមានដង្ហើមដរាបណាមិនទាន់15គឺនៅមានដង្ហើមបាទអស់មិនទេមកឥឡូវមិនស៊ីសមត្ថភាពបាទស្វីថៃគាត់បាទស៊ីយ៉ាស្វីនឹងឯងបាទម៉ែវអូតាក់ភ្លាមមកគ្រប់សរសើរភ្លាមតាក់ភ្លាមបាទអត់ស៊ីទេបាទបើមកទៅខ្ញុំមកទៅអត់ស៊ីក៏ទេបាទទៅពីឆ្មាត់ពីទៀតបាទប៉ែវស្អាតណាស់បាទឡងឡងឆ្វេងអត់ឆ្លងទៀតបាទ11បាទ11ហើយបាទ11ទៅនឹង0បាទ11ទៅនឹង0បាទឥឡូវវិតដាក់តែទៀតប៉ាវខ្សែត្រង់អត់មានណាជួយទេដាច់បាំងចូលអមវ៉ែនតាបាទកិច្ចអត់ទាន់ទេបាទកិច្ចអត់ទាន់ទេបាទអមវ៉ែនតាខ្ញុំ
chanh tiết bà. Bây giờ chỗ đấy bà sao bị lời quăng quăng chanh cái bây giờ lo đấy sao bị na cái đôi na đấy bà lấy mặt vít bà sai trăng bà chỗ cái đao thôn mặt lo được như bà chanh mà lo bà bớt mặt bệnh đó mà sai trăng cái tranh tiếp mà hoặc là thế này này mà đã tranh mà tranh cao mà đây à đây mà đây mà vào mà xôn tôn đọc mùi mà mình bên thông ra đây bởi tục này mà chú bình vậy chọc băng mà cửa bà chó bà chọc thì chó bà chọc băng thông mà đê cho đê bà chốp tranh được cao tiết bảo rồi và tam đầu tiên cho vào tam đầu tiên cho vào sai trăng ở sĩ ba tê quên tiết vào với chốp băng vào chốp hai vào quăng mũi vào ô ba mặc rô vào mũi rô vào hô cơ vào quanh ra mà ôi, sao bài chết đó bà. Chánh với tay ban tôi sẽ chôn công trâu bà. Bạn mặc rộp ấy bà. Mình tức thử sợ ấy bà. Tao tiết đấy, phật lên tích bà và đòi xí thế bà. Mùi smile bà, mùi tôi mùi thơm bà. Quay lơ lơ vào bách bà chu thức khó đo tiết bà chu hấp đo lên bà sai trăng chọn một thôn chập vòng lồng thôn vậy ta vẫn ta chui bàn một bà bo ọt xi tiệt chui nách băng lại vậy vùng bộ băng từ cào tiệt và cái là tôi nói chuyện to tiếp bà là tập phong cứng đá lên bà mui tuần đập mui bà xi tiệt bà lồng lồng từ lơm và mặt lo na bà na đây bà bằng pì đuổi ọt bà lừa lừa ra bà xì tê bà chạp chua bà quá với bảy băng từ cao bà
កញ្ញាអ៊ំជួយលេងវ៉ាបន្តិចបាទអូចូលកញ្ញាវិទ្យាលេងវ៉ាបាទអោឆ្មាត់ប៉ិចបាទសវីចេញឆ្មាត់ប៉ិចបាទអោបាទម៉ៅខ្សែត្រង់កោងចូលក្នុងបាទឥឡូវពងពីរហើយបាទអូកោងមកមិញពីរហើយបាទពីរ11បាទបានទីបាល់ហើយបាទស៊ីសវីមកគ្រប់មិញនឹងវិតបីចូលបាំងមកគ្រប់បាទឈូមួយទៀតស៊ីទៀតបាទ3ហើយបាទ3ហើយអូអាន3ពងហូមួយបាទលើកទឹកចិត្តកីឡាករបាទឥឡូវមកទស្សនាជំនតទៀតបាទអូកងស៊ីបាក់សែត្រង់ល្អតែវៃតាក់បាទអត់ដល់ទេបាទជាប់បាំងកែបានជាប់ទៀតកែបានទៀតជួយបែកបាទអើយវ៉ាបាំងនេះបាំងមែនបាទបាំងអត់អីគេវៃបាទបាំងអត់ចង់អីគេវៃបាទដាក់ណែនដាក់ណែនបាទសិលានោះយាដៃបាយដបដែរបាទអមើលទេបងវ៉ាក៏ធំបីបាទចាញ់ក្រៅជូតកបាទទៅទៀមវិតបាទប៉ាវចូលថ្នាក់សិលាបាទបាសេធំអូវិតនេះគេតាមសវេក៏ល្អទៀតវិតនេះបាទចាញ់ទៀតបាទលោកពងដាល់11ទៅ3បាទលើបាំងវ៉ាបាទខ្សែត្រង់ល្អណាស់បាទបាច់ឆ្មាត់ហើយបាទជាប់បាំងបាទឥឡូវពង4ហើយបាទ4 1បាទអូទៀតដៃមួយទៀតបាទជូតកោប៉ាត់ play បាទអូតើទេបាទពីតទៀស្រាលស្រាលបោះមកប៉ះស៊ីបាត់លួចមកស៊ីក្រោយអឺស៊ីមកគ្រប់ទៀតក្លាត់មកគ្រប់បាក់ដៃអត់ឈឺដៃហើយបាទ5ហើយបាទ5 11កែឡាទស្សនាជិះបន្តទៀតបាទស្មាត់ពេជ្របាទអឺស៊ីមកគ្រប់ទៀតបាទ6បាទ6បាទ6ហើយបាទ6 11បាទបាល់មិញវាស្ទើរចេញស្ទើរចូលវ៉ាក៏សរាច់ចិត្តអត់ទាន់បាទលឿនពេកទៅយកទៅផ្លាត់ដល់បាទមកពេជ្របាទមកទៀតហើយបាទស៊ីគាត់ធ្លាប់ល្អឈូសមួយទៀតស៊ីទៀតអាយយយ៉ាងណាយ៉ាងណាយបាទ7បាទ7 11បាទតាមរ៉ែរ៉ែតើបាទតាំងពីបន្ទុក11ទៅនឹង0បាទឥឡូវបាន7 11បាទឥឡូវមកទេបាទមកពេជ្របាទឈូមួយទៀតអូមកវិញហើយបាទពងហើយចូលស្នកទៀតបោះប៉ាសេវីតជាប់បាំងឲ្យច្រកទៀតបាទអាយយឆ្មាត់ធូនបាល់ពងអា
vay ở ban phong thế bà bảo bà cọt lốt vay hay bà mua vé lốt vay hay thế bà tức bà đây cọt lốt vay cái sự chật chập như thứ gì mình mua bà vay máu chỉ mặt bên cái nhầm lo thiết đề vào đời bà ọt này thế bà lê thế bà uống đập pi bà đập pi hai bà rồi tôi xin ai chịu to tiếp bà mèo ơ xì mà crop tiếp bà xì mà crop tiếp bà mặt thôn mà chắp cái là tôi coi sruol bà đập bay hai bà đập bay impel bà đập bay hai tam chít tuần hai bà chóm bị lược sai bà chóm lược sai bà mình chênh đi bà alo mò sạt bách bà bố mồm cái mà mồm cao sắp bật cao hông chô bà trầm bay hai bà trầm bay đập bay bà ý lò mấy chạy bánh cơ đi bà vô rì này bro vô rì này alo mò đi bà cất thú bán tí tí ôi dồi lươn mà chom rồi bà lươn mà bà lươn mình tên bà trầm buôn đập bay trầm buôn tôi đang đập bay bà sư vui nên lươn mà bà và cái thằng chênh mà chênh cái cạch ạc toàn mà cái là tôi sẽ nói cho mình to tiếp bà bách bà ôi bây block đá bà bà nên bị sao ắt tiệm lên mình IC đi bà rồi bà cứ chênh được sai trong mà đó tại bà tiệm bà nên bà mầm vịt cái thứ bà lo đấy chứ bà pin bà ai tới chom đá mươi lơi chom ông bên ta lên va bà ôi ông bên ta sẽ về bàn play bà ôi sđai ba la ba sđai ko ba mau đi ba pịch ba sai trong ở đây si tê ông vẫn tay chắp sạch na ba chộp bang cái bang វិញ vịt chộp tiệt ôi ơi pi khớp chộp khnia ba quang 12 ba 10 13 ba chộp mẹ mà khớp ba ôi ơi 10 13 ba ô bỏ bị lơ băng mà bỏ lo mà tôi đi vào mặt vịt peo mở đôi si tê và chặt long long sẵn nằm vào hôn vây lơ lơ và lơ băng trái và lơ lo mà tao đi vào mặt bách bà mọi lộp lộp mọi chênh cao và ôi lò hơi chênh mà đập bay xôn mà nó mình thằng khơm mà mình toàn đang nói chuyện tranh đi à bal mul mà mặt vi tôi biết đó cả xe trăng mặt thun cho bay gì ai long long ơ liền rồi chụp tiệt chẳng này đây chênh cao ơi ba cái sđai ba bọc chênh cao ba ôi ơi ông thơm ta ba tụ bọc chênh cao ba ba này ba kể là những đồ sư vi đó mặt pách ba
10ទល់នឹង13ដំណាលបាទសែត្រង់បាទឬកែទួននេះកែទួនបាទអត់ឲ្យស៊ីស្រួលទេអូហូបាទអូបាទឡងមកគ្នាគាត់បាទមានឆ្វេងមានស្ដាំមកកプレーបាទ11ហើយ11 13បាទអូពុះកញ្ជុលរបស់នេះបាទ11 13បាទបាល់មូលបងប្អូនបាទបាល់មូលបាទមិនងាយទេបាទមិនអាចនិយាយលេងសើចបានទេបាល់មូលបាទបាទនេះបាទពងក្តៅកគុកហើយក្តៅកគុកមែនទេបាទមកទៀតហើយបាទពីឆ្មាត់ពេជ្របាទទួលកងទៀតមកវារ້ອຍស៊ីទេឡងឡងច្រកបាទអូយច្រកទៀតបាទច្រក3 4បាល់ទេបាទក្រោយច្រកឆ្មាត់ធំបាទទៅទៀតបាទឆ្មាត់វិតបាទឲ្យស៊ីទេបាទឡងឡងទៅលើល្អណាស់បាទអូបាទដូចគេលើដែរឆ្មាត់ធំបាទល្អណាស់បាទហោះឲ្យលើលើໄວបាទបាំងអត់ដល់ទេមិនបាំងក៏បាំងអត់ដល់ទេបាទបើបាំងបាំងតិចដែរបាទឆ្មាត់ធំគាត់បីលើលើហ្នឹងបាទធំនេះល្អណាស់បាទឡើងទៀតបាទ11 13បាទ11 13តាណាតាណាយេបាទអូបាទឈូមួយទៀតអត់ឆ្លងបាទបាទគាត់ចង់ស៊ីពេកបាទស្មាត់ពេកបាទគាត់ចង់ស៊ីពេកទៅមានតែបដូរសវិសណាយគូនេះបាទបើមិនបដូរសវិសទេតាវ៉ាចាប់បានគឺដាច់ហើយបាទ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 មិនវិសទៅផឹកទឹកមួយចាំបាទបាទសវារោវិសទៅតើរមនេះគេបាទអូបៃលើបាំងទៀតបាទលើគ្នាបាទពងច្រត់ចកេះចូលមើលគ្នាគូសវេកន្លែងណាកន្លែងនេះបាទបើធនវៃលើដែរបាទតទៀតឆ្មាត់ពេជ្របាទតទៀតបាទអូគេជួយទេតមនិតទីទៅនៅក្នុងឯងក្រៅធុនឡងឡងលើមនិតមនិតបាទបាទចាំខ្សែទេអូបាល់ចំខ្សែបាទមកដល់បាទ11 13បាទចេញទៀតឆ្មាត់ពេជ្រអើយ5បាល់ជាប់គ្នាឆ្មាត់ពេជ្របាទវៃចេញ5បាល់ជាប់ជាប់គ្នាបាទប៉ៅប៉ាស៊ីទេបាទអូនបាទអឺវៃចំតាវ៉ែនតាបាទវៃចំបងវ៉ែនតាលិចលិចបាទខ្ញុំមកពេជ្រគេលើទស្សនាជាបន្តទៀតបាទឆ្មាត់ពេជ្របាទ11 13ដូនដែរបាទឡងមកបាទអូខ្លីខ្លីល្អណាស់បាទឆលឆលបាទអើអូស៊ីស្អាតដាច់បាំងអើចូលឆ្នក់ទៀតបាទដាច់បាំងបាទអូហូបាទមិនធន់បាទគេកែឲ្យស្អាតទៅចូលកែឡើងស្អាតបាទ14ទេបាទ14ហើយ14ហើយបាទបើគិតកែបានដាច់បាំងបាទហើយចូលស្នោវ៉ាទៀតបាទលើលើបាទមកទៀតហើយបាទទេបាទរឿងឆ្កឹះបាទបាទផ្លាច់ហើយលោះបាំងល្អណាស់បាទឆិលបាទបើច្បាស់ណាស់បាទមកគ្រាប់វិញច្បាស់ណាស់តើបាទចិត្តមកឯនឹងទៅចំណាយទៅមកឯនឹងទៅអូយបាទតាមមកហើយតាមមកមកវិញនេះមកនៅក្រោយមករត់ទៅដល់មុខទៀតបាទរត់លឿនណាស់វិញនេះបាទមកហើយបាទ
4 2បាទ12 14បាទសេឡាល្អណាស់បាទ12 14បាទ14ហើយបាទអូវៃចោលបាទវៃចោលបាទគាត់វៃចោលបាទយកវាចាំចូលអើបាទប៉ែវខ្ញុំប្រាប់ថាខ្ញុំលេងអូយបត់ល្អណាស់បាទអត់មានជាប់បានបាទទេបាទអូយលមូលកពើបាទឡើយឈ្មោះធំកំពុងពាក្យសនូបាទហើយគាត់លេងលមូលកពើបាទនេះកំពុងហាយឡាយលេងបាទឥឡូវទស្សនាជីវន្តបាទស្រួលបានណាស់ស្រួលសឹកដុំបានណាស់បាទឥឡូវសិវិចេញពីសិលាបាទតុគូអូយប៉ាអត់ប៉ះតវល់ទេបាទអំវិនតាចាប់រកទៅលើណាបាទអ៊ីវ៉ៃខ្សែត្រង់ល្អណាបាទនេះច្បាស់ណាច្បាស់មែនទេបាទបាទខ្ញុំបាទ14ហើយបាទ14 12 4 12ដូនដល់បាទ14 12បាទលំបាកតាដាក់ខ្សែត្រង់ឲ្យគាត់សុំមកខ្សែត្រង់នេះបាទអត់ឆ្លងទេបាទបោះអី2អត់ឆ្លងទេបាទអូលមូលកពើបាទគាត់លោះអត់រួយទេបាទលមូលកពើបាទលមូលហើយបាទដល់ទៅជំនាញក្បាន់នៅខាងវ៉ាមរៈបាទអរគុណចុះនឹងពួកកោទស្សនាបាទខ្ញុំផ្លេចទស្សនាគូក្រោយទេបាទ